បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនស្ទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទមីស្ទ័រអេស៊ីសាជាថ្មីម្ដងទៀតបាទយើងខ្ញុំសំណួរអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងកញ្ញាទេពព្រឹកបានត្អូញត្អែថាហត់បាទនៅក្នុងការងារយ៉ាងខ្លាំងប៉ុន្តែគាត់មានការសប្បាយចិត្តពេលដែលបានរួមការងារបាទក៏ដូចជាបាននៅក្បែរជាមួយនឹង DJ David បាទមួយរយៈនេះបាទទេពព្រឹកកាន់តែមានការមមាញឹកយ៉ាងខ្លាំងនៅក្នុងអាជីពជាតារាចម្រៀងជាពិសេសគឺបានចាប់ដៃគូបាទជាមួយនឹង DJ David បាទជាមួយគ្នាបាទរហូតមកទល់នឹងពេលនេះបាទកាន់តែធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍ទៅលើរូបនាងខ្លាំងឡើងខ្លាំងឡើងបាទជាមួយនឹងការមមាញឹកនេះបាទទេពព្រឹកក៏បានត្អូញត្អែផងដែរថានាងពិតជាមានអារម្មណ៍ហត់ប៉ុន្តែសប្បាយចិត្តពេលដែលបាននៅក្បែរមនុស្សដែលនាងចាប់ដៃគូជាមួយបាទអញ្ចឹងពុកម៉ែបងប្អូនបានដឹងហើយថា DJ David បានចែកផ្លូវក៏ដូចជាបែកបាក់គ្នាជាមួយនឹងបេសភាបាទងាកមកចាប់ដៃគូថ្មីរៀងៗខ្លួនជាមួយនឹងកញ្ញាទេពព្រឹកបាទអញ្ចឹងហើយនៅពេលនេះទេពព្រឹកក៏បានបង្ហាញអារម្មណ៍សប្បាយរីករាយពេលដែលបាននៅក្បែរ DJ David បាទហើយទោះបីជាការងារហត់យ៉ាងណាបាទក៏លែងជាបញ្ហាសម្រាប់គាត់ផងដែរបាទយើងឃើញថាបាទរៀងរាល់ថ្ងៃចុងសប្តាហ៍គេតែងតែឃើញវត្តមានទេពព្រឹកនៅក្នុងកម្មវិធីប្រគំតន្ត្រីនៅតាមបណ្ដាខេត្តក្រុងនានាបាទនៅតាមគម្រោងបាទទៅតាមគម្រោងដែលបានគ្រោងទុកបាទស្របពេលដែលរវល់ជាមួយនឹងការងារនៅតាមបណ្ដាខេត្តទេពព្រឹកបាទកំពុងតែមមាញឹកនៅក្នុងការថតបទចម្រៀង MV បាទថ្មីថ្មីរបស់ខ្លួនបាទសម្រាប់ត្រៀមចេញលក់នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីដែលបាននឹងខិតបាទខិតចូលមកដល់នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះតែម្ដងបាទយើងឃើញហើយនេះគឺជារូបភាពរបស់ទេពព្រឹកនៅក្នុងពេលថតបទចម្រៀងបាទយើងឃើញថាពិតជាបង្ហាញនូវភាពអស្ចារ្យស្នាមែនទែនបាទជាមួយនឹង DJ David បាទមានពេលខ្លះទេពព្រឹកត្រូវចេញថតបាទតាំងពីព្រឹករហូតដល់យប់បាទជាមួយនឹងការងារដ៏មមាញឹកនេះទេពព្រឹកបាទក៏បានបង្ហាប់នៅអារម្មណ៍ពិតរបស់ខ្លួនថាបាទពេលនេះមានអារម្មណ៍ថាហត់ខ្លាំងណាស់បាទព្រោះត្រូវចេញថតផងត្រូវចេញច្រៀងជាប់ជាប់គ្នាស្ទើរតែរពេសម្រាប់គ្មានបាទធ្វើទៅបតែហត់បន្តិចតែសប្បាយចិត្តហើយនៅពេលឆាប់ឆាប់ខាងមុខនេះបាទទស្សនិកជននឹងបានឃើញ MV ថ្មីប្លែករបស់នាងតែម្ដងបាទនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរនឹងបាទទេពព្រឹកកំពុងតែឲ្យទស្សនិកជនបាទធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទនៅពេលដែលបានចាប់ដៃគូច្រៀងជាមួយនឹងដេវីតបាទមិនមែនបាទមិនថាចូលរួមនៅក្នុងកម្មវិធីតូចធំនោះទេបាទអ្នកទាំងពីរបានបណ្ដាគ្នាយ៉ាងត្រសងរហូតធ្វើឲ្យទស្សនិកជនគិតថាបាទអ្នកទាំងពីរគឺជាគូស្នេហ៍នឹងគ្នាថែមទៀតផងបាទអញ្ចឹងពុកម៉ែបងប្អូនបានដឹងហើយនៃរឿងរ៉ាវរបស់ទេពព្រឹកជាមួយនឹងដេវីតបាទដោយមហាជនមួយចំនួនមានន័យបាទបានគិតថាទេពព្រឹកជាមួយនឹងដេវីតបាទគឺជាគូស្នេហ៍នឹងគ្នាបាទប៉ុន្តែទោះបីជាមហាជនពុកម៉ែបងប្អូនទស្សនិកជនមានការសង្ស័យឬក៏គិតយ៉ាងណាក៏ដោយប៉ុន្តែយើងមិនទាន់ឃើញអ្នកទាំងពីរបាទចេញមុខមកបកស្រាយចំពោះរឿងរ៉ាវតាក់ទងស្នេហានឹងគ្នានោះទេបាទហើយយើងឃើញថាបច្ចុប្បន្ននេះបាទពេជ្រសុភាក៏បានជ្រើសរើសដៃគូថ្មីរបស់ខ្លួនបាទផងដែរគឺជាមួយនឹងលោក Step បាទដែលជាតារាចម្រៀង Original Song មួយរូបផងដែរនៅក្នុងផលិតកម្មរស្មីហងមាសបាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា